អូយមកច្រើនណាស់ចាញ់ទៅហេធ្វើអីហ្នឹងគប់មន់ដេញមន់យ៉ាត់ត្រូវមន់ណារសាតាមពិតមន់មួយបន្លែងវាចូលចិត្តណាយើងខាត់វាមិនកើតយើងគួរធ្វើសណាញ់តាមលបងទៅឲ្យវាចូលស៊ីចារិណក់ឃើញឯធ្វើដែរតាប៉ុន្តែគ្រាន់តែគេវាមានប្រឡោះខ្លះវាចូលបានហើយវាដឹងស្រាប់ហើយវាចូលចិត្តណាមកស៊ីអាធ្រូតគូធ្វើអីហ្នឹងយើងឃើញវាដេញទៅតែឆ្ងល់ធ្វើអីហ្នឹងនេះនេះរិណូរិណូឯលើលេងជាកាក់ស្កកំរូនេះគាត់តែរឿងប៉ុណ្ណឹងរិណូឯងភ័យដែរខ្ញុំដឹងហើយចាំត្រីនេះអើទៀតហើយហើយវិញហើយនៅចាំអង្ការយើងទៅលេងនៅប្រវត្តិភាពបបងកងតបនេះគឺជាវិធីសាស្ត្ររបស់ពួកគាត់នៅពេលណាខែប្រាំងអញ្ចឹងណាគឺត្រូវធ្វើដៅអញ្ចឹងទុកឲ្យដល់បីខែកស៊ូនៅពេលឥឡូវស្ទឹងអូនណាឆ្ងាយយើងត្រូវការស្រោចស្រពដំណាំយើងនឹងចិត្តដឹងយើងត្រូវបូមទឹកបដានេះដើម្បីយើងស្រោចស្រពងាយស្រួលហើយជាពិសេសដូចថារដូវភ្លៀងនៅពេលដែលយើងមានទឹកភ្លៀងគ្រប់គ្រាន់ក៏វាហូរចូលកន្លែងនោះដែរស្រួលយើងស្រោចស្រពអញ្ចឹងងាយស្រួលនៅចិត្តបន្លាយយើងហ្មងហ្នឹងហើយហើយមិនបែរដែរនៅឯផងមិនបើស្ទឹងឧទាហរណ៍រែកទឹកមកស្រោចរែកមួយគីឡូដីមកស្រោចមានកន្លាក់អត់ណាខ្ញុំចង់ភ្លេចហ្នឹងណានៅឯងយ៉ាប់តែពេលខែកស៊ូអញ្ចឹងជាវិធីល្អម្យ៉ាងដែរតាហ្នឹងហើយបងយកខែកស៊ូទឹកវាជ្រាបចាញ់ណាទៅណូទីម្នាក់រោតំណាំឯគេចាំបាច់ទេដល់សាពីហ្នឹងទៅសក់ហ្នឹងអូខ្ញុំស្មារតីភ្លេចតាភ្លេចអីហើយរោតំណាំដែលខែកស៊ូអញ្ចឹងកាលពីមុនខ្ញុំឆ្ងល់ហើយអីនៅពេលដែលគេដាំទៅសក់ត្រូវខែកស៊ូអញ្ចឹងឥឡូវខ្ញុំដឹងច្បាស់ហើយហើយដឹងមិននិយាយមកដឹងច្បាស់ដោយសារគេខែកស៊ូទី1គឺនៅពេលយើងស្រោចទឹកទៅវាមានសំណើមក្នុងហ្នឹងវាសើមបានយូរហើយទី2ការពីកុំឲ្យស្មៅដោះតើកាលណាស្មៅដោះវា CG ទៅសក់របស់យើងអស់ហើយហើយហើយសម្រាប់ទី3វិញនៅពេលដែលសត្វអត់ចង់ស៊ីនេះវាចាំងអាថងនឹងមកចូលភ្នែកវាទៅវាមានស៊ីទេវាហ៊ានតិចខ្លាយតិចអីទេវាខូចទៅដំណាំយើងនេះស្មៅដំណាំឲ្យផ្លេចតាមានអីត្រូវផ្លេចឬសាការដាំដោះវាធ្នឹកអើយចេះស៊ូលេងលេងទៅតើរណោទៅជួយប្រមូលផលតិគុណមកតកូនពណ៌បៃតងឡើងស្រស់មកនេះទឹមតែប្រមូលផលសោះហើយសាព្រោះបន្តិចសោះឥឡូវមើលលូតលាស់មកល្អហ្មងហ្នឹងហើយនេះគឺជាភាពអស្ចារ្យរបស់អ្នកភូមិគិតមើលតែ20ថ្ងៃគឺយកប្រមូលផលបានហើយហ្នឹងអញ្ចឹងប្រមូលផលហើយសាព្រោះប្រមូល20ថ្ងៃក្រោយប្រមូលផលទៀតទៅ20ថ្ងៃបានលុយរហូតឲ្យដល់20ថ្ងៃប្រមូលផលទៀតហើយអូរសានោះប្រគួយពណ៌អីចឹងអូនេះអញនិយាយបានថាប្រគួយក៏បានដែរព្រោះវាស្តៀងប្រគួយប៉ុន្តែគ្រាន់ប្រគួយវាពណ៌របៀបពណ៌ដីពណ៌ឈើអញ្ចឹងតែនេះគេហៅកប្រងប្រងហ្នឹងហើយប៉ុន្តែហ្នឹងនៅភូមិភូមិណារេណូប៉ុណ្ណឹងបើស្នានៅក្នុងតំបន់ភ្នំតំបន់ព្រៃវិញអូយធំធំណាប៉ុណ្ណឹងក៏ដៃអូហើយមានកពណ៌មានពណ៌ច្រើនណាពណ៌រៀងពណ៌ទឹកសមុទ្រខ្លែងហើយវាងក់ក្បាយទៀតអាហ្នឹងរបៀបថាគេវាខ្ញាក់យើងខ្លាចយើងចាប់ខ្លាចយើងអីចឹងទម្លងរឹកហ្នឹងហើយអូងាយបានឃើញប្រគួយអេមានប្រគួយកប្រងហ្នឹងហើយច្រឡំហ្នឹងពណ៌វាងក់វាងក់ក្បាយវាទៅឡើងរឹកវាណាហ្នឹងហើយសត្វនេះកម្របានឃើញអញ្ចឹងយើងគួរតែអភិរក្សវាថែរក្សាកុំវាយកុំអីវាអញ្ចឹងណាអ្នកភូមិនេះគឺមិនដាច់ទៅធ្វើបោកវាវា slow សឹងអីហ្នឹងឃើញហ្នឹងក៏ຕົកទ្រូរស់នៅតាមធម្មជាតិមានដើមឈើមានអីអញ្ចឹងទៅថ្ងៃខ្លះក៏ដាក់បាយដាក់កណ្ដីវាចង់មិនស៊ីដែរតាផលតកួនណែប៉ុនប៉ុននេះពេញប្រមូលផលមកដល់សាពេញជ្រុងតកួននេះល្អបានធ្វើប្រហូបដល់ឆ្ងាញ់មកដល់សាប៉ុន្តែគាត់ថាឃើញកសិករនៅតំបន់ខ្លះតកួនគេដកទាំងរឹសហ្មងតើហ្នឹងហើយនៅតំបន់នេះគេនាំគ្នាច្រូតវិញអញ្ចឹងណែណូចាំណាបច្ចេកទេសនៅក្នុងការដាំដុះនិងការប្រមូលផលគឺខុសគ្នាតំបន់ខ្លះគេប្រមូលផលតកួនគេដកទាំងរឹសគឺដោយសារតែគេប្រមូលផលហើយគេសាប្រុសគេនេះណា
សាព្រោះគ្រាប់ពូជថ្មីដើម្បីដោះដាំម្ដងទៀតប៉ុន្តែនៅតំបន់នេះគឺគេឈរតកួនអញ្ចឹងណាគេទុកអ្នករឹសជាប់ដីហ្នឹងថាយើងស្រោចទឹកស្រោចអីទៅយើងថែមើលថាបានដិតដល់ល្អលាស់មកម្ដងទៀតគឺយើងអាចប្រមូលផលបាន2ដងអូងាយស្រួលណោះយើងមិនបាច់សាព្រោះវាម្ដងទៀតហើយយើងអត់បាច់ចាំខាតពេលចំណាយពេលក្នុងគ្នាយើងធ្វើដីធ្វើអីឲ្យនេះជួរស់ដីអញ្ចឹងកំបាច់ទេហើយក៏ធ្វើអត់អស់គ្រាប់ពូជក្នុងការដាំដុះម្ដងទៀតដែរវាចំណេញពេលទេណូអញ្ចឹងមកខ្ញុំហៅទៅណោះឯងមកដើម្បីថាចែកកទេសខុសគ្នាយើងអាចមកទៅយើងចែកចែកកទេសថ្មីថ្មីទៅយើងវាចេះបានឲ្យច្រើនក៏ចំណេញដែរហ្នឹងហើយខ្ញុំជួយបាំងអមឲ្យតាគួនវាក្តៅណូឯងបានស៊ូហើយអង្គុយទៅឲ្យធ្វើធ្វើខ្លួនកើតចិត្តអស់ហើយចិត្តអស់ហើយចាំនឹងទៅឆូតមករងទៀតណាយមរងហើយទៀតចាំរ៉េណូដំណាំតកួននេះណាគឺជាដំណាំងាយងាយមែនតើដែរភាគច្រើនណាកសិករយើងមួយចំនួនគាត់មើលរំលងគាត់មើលសាប្រុសហើយតែរយៈពេល20ថ្ងៃប្រមូលផលហើយបើយើងមានវិធីសាស្ត្រនេះគេយើងច្រត់ជាងទៅយើងស្រោចទឹកបានល្អយើងមើលថែដិតដល់លាស់មកយើងអាចប្រមូលផលបានម្ដងទៀតឃើញទេនេះហើយគេវិធីសាស្ត្រល្អធ្វើឲ្យយើងប្រមូលផលបានហើយចំណូលបានរហូត20ថ្ងៃប្រមូលផល20ថ្ងៃប្រមូលផលអញ្ចឹងយើងបានលុយរហូតរសាអញ្ចឹងមានថាឲ្យតែយើងអាសាយើងអត់ខ្វះហូបទេជីវភាពយើងក៏ធូរធារតាមនឹងដែរហើយមួយទៀតខ្ញុំយកច្បាស់ពីវិធីក្នុងការប្រមូលផលតកួនណានៅពេលដែលយើងដកវាអញ្ចឹងទៅធ្វើឲ្យយើងខាតពេលក្នុងការសាព្រោះគ្រាប់ម្ដងទៀតដើម្បីលូតលាស់តែយើងច្រូតចេះលឿនយើងច្រូតហើយវាដោះមកទៀតណាប្រឡូកវានៅជាប់ដីនោះដីឬវាហ្នឹងគឺវាដោះមកវិញឲ្យយើងស្រោចទឹកអីបានដដលថែតមានទៅគឺយើងអាចប្រយ័ត្នពី20ថ្ងៃក្រោយប្រមូលផលអស់សារទៀតនេះអ្នកគេណាគុលគេដោះមកទៀតប្រឡូកហ្នឹងនេះសើច្រូតហើយនោះចាប់ដាំដល់ប្រឡូកវិញហីម្យ៉ាងទៅស្រុកនៅទីនេះគាត់ដាំបន្លែគ្រប់មុខហ្មងអញ្ចឹងឃើញស្រស់បំប្រងទូបីជារដូវប្រាំងក៏ដោយនៅពណ៌បៃតងហ្មងចុះខ្ញុំប្រាប់ទៅតាមប្រជាជនយើងមិនអាចប្តេជ្ញាតាមអាកាសធាតុឬក៏បរិយាកាសហ្នឹងថាឥឡូវថ្ងៃរដូវហ្នឹងក្តៅហើយយើងមិនយើងប្តេជ្ញាតាមធម្មជាតិអញ្ចឹងទៅហើយយើងមិនបានអីញ៉ាំតើយើងចំណេញអាហើយដឹងស្រាប់ហើយតគួនហ្នឹងតាមងាយងាយចង្អត់ឯណូឯង20ថ្ងៃបានធំអីបានធលណាលុយក៏បានងាយហើយឯណូប្រងគួយបាំងឆាត់អត់គិតជួយខ្ញុំទេដល់សាកថាគួយបាំងឆាត់ហ្នឹងស្រួយណែមកខ្យល់មកអូបាំងប្របាអានឹងបាំងឲ្យដសាតិចមិនទៀតក៏ប្រដឯណូឯងខ្យល់ឡាមែនទេកាឌីវមានតែមួយហ្នឹងអញ្ចឹងបើខ្ញុំជួយច្រើនក៏មិនកើតដែរឯណូឯណូហើយហ្នឹងបាំងឆាត់ហ្នឹងបាំងឆាត់ឲ្យខ្ញុំមិនមើលចាំមកឲ្យខ្លួនឯងមិញខ្យល់វាខ្លាំងពេកខំទប់ចេះឥឡូវបាំងអីតើកុំល្អមើលសិនទៅឯងខ្លាចខ្មៅមែនណាតែសាមមើលនៅតំបន់នេះដូចជាអត់មានបន្លែផ្សេងហ្នឹងមានតែតកួនហ្នឹងនេះរ៉េណូហើយនិយាយទៅមើលតែតកួនមុខហ្នឹងណាអត់មានខ្នោអត់ហ៎ហើយយើងលេងឆ្ងល់ហើយថាហេតុអីបានជាប្រជាជននៅទីនេះគាត់ដាំតកួនដាំតសក់ហើយខែប្រាំងនៅតែស្រស់បំប្រងពណ៌បៃតងទៀតដោយសារគាត់មានប្រភពទឹកច្បាស់លាស់ចឹងហ៎មើលស្រះមួយនេះអាចស្រោចដំណាំសម្រាប់តសក់ក៏ដូចជាតកួនហ្នឹងគ្រប់គ្រាន់ហើយមករដូវប្រាំងហ្នឹងហ៎ហ្នឹងហើយចាំគិតថារកជួយកាងារពួកគាត់តិចចឹងហ៎អូហ៎មិនហ៎ហ៎ហើយទឹកដាក់តោទៅស្រោចសពមែនហ្នឹងហើយអូយរ៉េណូអញថាគេវិធីនេះហ៎គឺជាវិធីសាបុរាណហើយណាមួយលើកអសកលគេមានវិធីសាក្នុងការធ្វើសពងាយស្រួលច្រើនជាងហ្នឹងមិនចង់ជួយទេតែណោណែណោណោណោគេអត់មកតោះចឹងអូរ៉េសាស្រោចកូនដំណាំតូចតូចហ្នឹងគេអបទីដងទីដងហ្នឹងហើយដល់មកព្រួយហើយចាំខ្ញុំជួយរ៉េណូអត់ទៅនិយាយថាស្រោចត្របអី
បាញ់ទឹកលេងទឹកអីហ្នឹងរិនងចូលចិត្តហ្មងណោះហ្នឹងហើយបើការងារខ្លះវិញណាអស់ចង់មករិនងឯងដាសាចេះតែប្រអាប់ខ្ញុំហ្មងអញ្ចឹងតើមកដាសាដល់ខ្ញុំយកប៉ោតដួសទឹកមិញដាសានៅទីនេះគាត់មានភ្លើងមានម៉ូទ័រគ្រប់គ្រាន់សម្រាប់គ្រប់គងទឹកជួយដំណាំត្រូវហើយរិនងនេះគឺជាវិធីមួយដែលវិងាយស្រួលហើយលឿនទៀតអត់ខាតទេវេលាឃើញស្រោចស្រពបើផ្លាតហើយហើយខាត់អំប្រមូលផលយើងរែកទឹកមកស្រោចយូរណាស់រិនងណោះខាងណោះអានោះតគួនប្រឡាក់ជាងផ្កាណោះទីដងនៅនេះល្អល្អណោះនៅពេលដែលខ្ញុំទៅសិក្សានៅចកាផ្សេងផ្សេងក៏ដូចជាកាត់ស្កប់ផ្សេងផ្សេងបងជាពិសេសនៅពេលដែលគេដាំតគួនហ្នឹងគេប្រមូលផលគេដកយកមកដល់ដាក់តាអទេទៅយកទៅលក់ហ្មងប៉ុន្តែសម្រាប់បងវិញអ្នកគេប្រមូលច្រោតយកមកច្រោតយកមកហើយនៅអង្គុយបេះស្លឹកចាស់ចេញទៀតហើយចងស្អាតហេតុអីចឹងបងហើយព្រមឲ្យគេមកយកអត់ឆ្កាអស់អស់ហ្មងទៅបងចង់យកទៅលក់ផ្សារខ្លួនឯងអូនលក់រាយខ្លួនឯងចឹងត្រូវហើយបងនៅពេលដែលគេដកមកដាក់តាំងអាទេតាំងអាទេយកលក់ហ្នឹងគេហ្នឹងគេលក់បោះដុំតែសម្រាប់យើងគឺយើងលក់ផ្ទាល់ចឹងនៅផ្សារណាអីចឹងទៅយើងត្រូវនេះជំរុញស្លឹកចាស់ចាស់ឲ្យស្អាតហើយចោលជាបាច់ចឹងខ្ញុំធ្លាប់ទៅសិក្សានៅតំបន់ផ្សេងគេដាំតគួនណាគឺគេដកប៉ុន្តែដល់ពេលខ្ញុំមកដល់ខ្ញុំបបងឃើញគេប្រមូលផលតគួនគេច្រូតហើយដកហ្នឹងច្រូតគឺមានលក្ខណៈពិសេសមិនខ្លះបងខុសគ្នាត្រង់ថាយើងច្រូតយើងអាចចំណាញ់បានគល់វាទៀតអូនចំណាញ់បានច្រើនដល់ពេលយើងដកយើងដកតែម្ដងវាអស់ហើយវាខាតចាវាអត់ដូចគ្នាបើយើងច្រូតយើងចំណាញ់បានរហូតដល់4 10ដងបានអស់ហើយពេលវាខ្លីយើងច្រូតហ្នឹងរយៈពេលតែ10ថ្ងៃឬក៏កន្លះខែយើងអាចច្រូតបានតែយើងសាប់ព្រោះថ្មីវាយូរចាយើងសាប់ព្រោះថ្មីយើងត្រូវនេះភ្ជួររាស់ដីម្ដងទៀតយើងត្រូវអស់លុយចំណាយគ្រាប់ពូជអញ្ចឹងមែនទេបងចាអូនអូអញ្ចឹងបើមិនតែយើងដាំតគួនពេលប្រមូលផលដាំដំបងយើងសាប់ដំបងគឺ20ថ្ងៃចា20ថ្ងៃយើងច្រូតអញ្ចឹងទៅយើងទុកគល់គល់វាជាប់ចំដីហ្នឹងយើងស្រោចទឹកស្រោចអីមើលថែដិតដល់10ថ្ងៃឬក៏15ថ្ងៃក្រោយគឺយើងប្រមូលផលបានទៀតហើយប្រមូលបានទៅដល់10ដងអូយរេណូចំណេញណាអញ្ចឹងរេណូយើងមកលើកនឹងចំណេញណាយើងបានវិធីសាស្ត្រថ្មីមួយទៀតហើយគ្នាគិតមើលតំណាំតគួនគឺជាតំណាំងាយងាយមែនតែនតែច្រើនណាកសិករគាត់មើលរំលងណាប៉ុន្តែឥឡូវនេះយើងយល់ដឹងពីការប្រមូលផលយើងគ្រាន់ច្រូតទៀតទៅយើងប្រមូលបាន4 10ដងអញ្ចឹងយើងយកទៅដាំលើដីយ៉ាងដែរយើងច្រូតយើងប្រមូលផលបានហ្នឹងហើយបងនៅពេលនេះប្រមូលផលអញ្ចឹងហើយហើយបងលក់ចេញមិនទៅបងម្ដុំប៉ុន្មានអឺម្ដុំ500អូម្ដុំ500អូចាអូលក់រៀងខ្លួនឯងអូចាអញ្ចឹងដាំដុះខ្លួនឯងប្រមូលផលខ្លួនឯងហើយយើងចង់បាច់ចង់អីយើងទៅលក់ខ្លួនឯងទៀតគិតមើលហើយមួយថ្ងៃលក់បានប៉ុន្មានបង60000ដល់70000អូនអូព្រោះមួយថ្ងៃមួយថ្ងៃប្រមូលផលតគួនយកទៅលក់បាន67000អីរេណូបានច្រើនណាគិតមើលចុះបើយើងប្រមូលរាល់ថ្ងៃរាល់ខែរាល់ឆ្នាំហ៎អូច្រើនណាស់រេណូលុយច្រើនណាស់ត្រូវហើយរសាឲ្យតែយើងឧស្សាហ៍មិនខ្វះហូបទេត្រូវអូរសាអើយខែប្រាំងចឹងព្រមស្រោចទឹកមិនក៏វាមិនលូតលាស់ល្អដែរនេះបើក្តៅក្តៅយ៉ាងហ្នឹងគាត់តែដើប្រាំងហើយខាងហ្នឹងគឺណាមួយដើហ្នឹងគឺធម្មជាតិយើងនឹងប្រែប្រួលមេក្តៅអញ្ចឹងអាវិធីកសិករគាត់ជំនះណាគាត់ជំនះជាមួយធម្មជាតិដល់ពេលស្នងគាត់ជំនះជាមួយធម្មជាតិបាននៅពេលដែលគាត់ដំណាំគាត់ល្អគាត់ទៅរកប្រាក់ចំណូលបានហើយណាមួយគឺយើងប្រកាន់គោលការណ៍មួយរដូវប្រាំងស្រស់បំព្រងហើយរណយផ្លិចហ្នឹងមែនទេខ្ញុំដឹងតើដាសាថារដូវប្រាំងស្រស់បំព្រងអីប្រើខ្ញុំស្រួយស្រួយខ្ញុំស្រួយគេដាសាស្រួយនឹងដាំស្រូវមែនរេណូមើលមកឃើញស្រូវហ្នឹងគេដាំម្លឹកតានេះមើលមិនឃើញអីនេះដោះប្រឡោកមកនោះវានៅកប់ដីជ្រៅពេកមើលឃើញ
េមើលពីចង្ងាយមិញស្មៅវាស្មៅទៅដល់សាតាំងក៏ពិតជាចំការលឹកសោះណែមើលល្អល្អណែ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 ដើរស្រួលមួជន់តងលឹកខូចលឹកនោះគេអឺនៅភូមិវិទានីនៅពេលគេប្រមូលច្រោះស្រែហើយចឹងណាគេភ្ជួរដីភ្ជួរអីភ្ជួររាស់គឺដាំដំណាំផ្សេងៗទៀតរីដូចជាលឹកតសក់អឺមរែហើយនឹងតគួនដែលសារតែមានប្រភពទឹកគ្រប់គ្រាន់ចឹងទៅគេអបបាក់ក្នុងការដាំដុះហ្នឹងត្រូវហើយសំខាន់ឲ្យយើងមានប្រភពទឹកគ្រប់គ្រាន់គឺយើងអាចដាំដុះដំណាំផ្សេងផ្សេងទោះបីជានៅក្នុងរដូវប្រាំងក៏ដោយត្រូវហើយនេះលឹកមួយនេះទុំហីសារនេះអាចបេះញ៉ាំបានហើយអេអត់ដឹងទុំទុំហីយើងមើលតងសិនណែលឹកកាន់ឆ្ងាញ់ខ្ញុំប្រើនោះនេះមើលអលឹកទុំមិនទុំគេមើលអាតងវានេះបើសិនតែតងវាស្វិតហៀងកពយកម៉ៅបើចាប់ថាអលឹកហ្នឹងគឺយើងអាចបេះបានហើយទុំញ៉ាំបានអូយើងមើលតងវិញហ្នឹងហើយតងអត់ទាន់ស្វិតផងតងគ្នានៅឡើងនេះនៅឡើងខៀវអញ្ចឹងវាបានថាវាអត់អត់តាន់បេះបានទេអញ្ចឹងមានហាងធំនឹងទៀនធំនឹងទៀនស្មាធំប៉ុណ្ណឹងយើងអាចយកទៅញ៉ាំបានហើយតែរសានេះមានថងអីនៅក្រុមនឹងអញ្ចឹងអូថងកាមថងកាមហើយដាក់ទៅអីដាក់ទៅនេះយើងក៏រលឹកនៅពេលអរលឹកផ្លែមកវាចាប់ដើមធំប៉ុណ្ណេះណាគឺគេត្រូវយកថងកាមនឹងដើម្បីកលអរលឹកអីដោយសារតែពេលយើងស្រុចទឹកឬក៏មេឃ្លៀងមេអីហ្នឹងដីវាជាប់សើមអញ្ចឹងវាធ្វើបើស្អីយើងអត់មានអានឹងធ្រាប់នេះអាថងកាមធ្រាប់ទេអលឹកមកយើងត្រូវទឹកធ្វើអីជាមួយដីសើមសើមហ្នឹងធ្វើឲ្យយើងខូចវាអាចខូចហើយក៏ពេលផ្លែមកវាអត់មូលល្អទេវាវាចវាអញ្ចឹងណាយើងពេលយើងយកទៅលក់វាថោកបានតម្លៃថោកណារ៉េណូបើពេលយើងនេះបានមូលមូលល្អល្អអញ្ចឹងនៅទីផ្សារគេឲ្យតម្លៃយើងខ្ពស់ចឹងថាយើងយកថងកាមដាក់អញ្ចឹងទៅធ្វើឲ្យអលឹកយើងល្អមកវាវាកុំឲ្យវាខូចតែម្យ៉ាងដូចពូកដាក់ឲ្យអលឹកដេកចុះមិននេះចេះគេងពូកអីតែរសានោះខាងនោះកាន់តែធំទៀតហើយមកណោះអូចការនេះផ្លែអលឹកច្រើនមែនតើរសាបើតើគាត់ថារូបរាងផ្លែអលឹកដូចយើងខុសខុសគ្នាមិនអាខ្លះរឿងមូដូចបាល់ទៅអាខ្លះរឿងវែងវែងដូចសក់ស្រូវវិញមិនអាលឹកដូចពងក្រពើអញ្ចឹងណាណូបើយើងដាំមកវាមានមូលវាមានលក្ខណៈបែបពងក្រពើដូចនេះអញ្ចឹងណាដូចសក់ស្រូវហ៎អូណូណែមកផ្លែនេះដូចសក់ស្រូវអត់អូដូចមែនតើនេះមើលឡើងវែងហ្មងហើយកាឡាពណ៌ក៏ដូចដែរហ្នឹងហើយអូមើលនេះផាជាអូអត់ទាន់ទុំទេស្ដង់ខ្ចីតែណូកាត់ចិត្តទៅញ៉ាំបានញ៉ាំទៅណូឯងអូមើលនោះវិញមូលដូចបានរសានោះហ្នឹងឯងដូចមែនទេហើយនោះដល់ស្រួលយកជន់តងឥឡូវតែណូមកជួយយកកាមកោឥឡូវយើងយកថងកាមដាក់ក្រោមឥឡូវទៅទៅដើម្បីឲ្យឥឡូវយើងវាកុំឲ្យខូចហើយរៀងវាល្អត្រូវហើយនៅពេលដែលយើងយកកម្មវិធីបែបនេះណាគឺវាជួយឲ្យអាលឹកយើងផ្លែល្អហើយជាពិសេសដល់ពេលយើងដាក់អាលឹកនៅផ្ទាល់ដីចឹងណាអាកត់កាដេចេញពីដីហ៎គឺវាចោះស៊ីខ្ទេចដល់បដូខូចអាលឹកអស់អញ្ចឹងយើងត្រូវដាក់កម្មក្នុងថងហើយនេះយកដាក់ខូបខូមអាលឹកទាំងទៅដើម្បីអាលឹកយើងទទួលបានផលល្អណែដល់ពេលយើងខូបហើយចឹងណាកាលាខែមួយខែទៀតណោះអាលុកធំធំហើយទុំផ្អែមឆ្ងាញ់ណាស់រ៉េណូអើយ